ប្រយមតិទី3មួយរយៈពេលកន្លងតនេះសហគរិយទំបរតិនិងប្រព័ន្ធសាប៉ុននាមបរតិបដតកាយយកទីត្នាខ្ពួរចំពោះកនយោបាយបន្ថែមមួយចំនួនណាណាចេញនៅប្រទេសចិនដោយសំខាន់ថានេះជាអសោជជំនួយសម្រាប់ជំរុញឲ្យសេដ្ឋកិច្ចចិនរីចម្រើនតកាំងកម្រិតថ្មីទៀតតាមការកំណត់នេះជាចំហិនដបងឲ្យដឹងថា ផលដប៉លក្នុងស្រុកសរុបនៅមីត្រីមាសឆ្នាំនេះរបស់ចិនបានលើសពី94ទ្រីលានយ uan ប្រជាជនដែលកើនឡើង4.8%បើប្រៀបធៀបនឹងរយៈពេលដកនេះនៃឆ្នាំមុនដោយកតាមតាមតម្លៃថៃល្បឿនកំណើននេះត្រូវបានដោយមង្ងារតែចាប់តាំងពីចូលឆ្នាំនេះមកបរិយាកាសម៉ាក្រូមានភាពស្មោះស្ម័គ្រនិងបម្រើបំរួលយ៉ាងខ្លាំង ហើយកំឡុងសង្គ្រាបខាងក្រៅបានកំពុងជាបន្តមកទៅព្រមពេជាមួយគ្នានេះសេដ្ឋកិច្ចជំនថ្នាក់ដំណើរការគាត់លើនៃការកែសម្រួលរជ្ជនាសម្ព័ន្ធប៉ុន្តែសេដ្ឋកិច្ចជំនបានទប់ទល់នឹងកំឡុងសង្គ្រាបប្រសិទ្ធភាពនៃកូនយោបាយបានរំលេចចែងជាបន្តមកទៅឆ្លងទួសេដ្ឋកិច្ចសំខាន់សំខាន់បានលៃចែងបម្រែបំប្រួលវិជាមនឹងរាសាននយការដែលដំណើរការនៃនឹងនោះ កណ្ដើចបង្ហាញពីភាពធន់និងសក្តានុពលដ៏ខ្លាំងក្លា។បាទមើលពីសន្តัวមកក្រូវធំទាំង4គឺកํานានអាកាកាងារអាទេផរណានិងសមតុលដេកាទួតអន្តរជាតិឯខឿនថាសេដ្ឋកិច្ចជាន់ណោតែដំណើរការយ៉ាងនឹងណោដដាលហយេកាភាពវត្តប្រកបដោយគុណភាពខ្ពស់ក៏បានបោចំហ៊ានទៅមុខប្រកបដោយភាពរឹងមាំដែរជាពិសេស ចាប់តាំងពីជុងខែកញ្ញាមកទន្ទឹមនឹងការពង្រឹងការដាក់ចេញគោលនយោបាយបន្ទានមួយចំនួនបានធ្វើឲ្យចំណេះចិត្តក្នុងទីផ្សារកាន់តែខ្លាំងឡើងបែបនេះបំរើនេះក៏បានបង្ហាញលើសមត្ថភាពនៃសហគ្រាសធុនតូចតលទីធួរអាជីវកម្មឲ្យកាន់តែសិជំរូនៅប្រទេសជាតិដែរក្រុមហ៊ុនទាំងនេះមិនយល់ខឿនថាជួបប្រទេសចាំដែលជាទីផ្សារដ៏ធំមួយនេះ មិនត្រឹមតែត្រូវបោចជំហៀងចូលបន្តទេថែមទាំងក៏ត្រូវរួមបញ្ចូលដែរពលគឺឆ្លងតាមរិយាការីសហប្របាការកាន់តែសិកចម្រុះធួអីទីភាសាចិនខ្ល้ายជាទីភាសាថូមសម្រាប់ការចាយរំលែកជាមួយពិភពលោកបានន័យជាពួរសាគ្រាទុំបរទេសចាំមិនត្រឹមតែជាទីភាសាលក់ណូដល់ថូមមួយបន្តទេហើយកាន់តែជាវិទ្យាការណោថូម នៃការឆ្នៃប្រដតិមីជាមុខដែរទន្ទឹមនឹងកំពុងផលិតកម្មគុណភាពថ្មីក៏កំពុងយ៉ាងឆាប់រហ័សនៅបីត្រីមាសដើមឆ្នាំនេះលិបឹងកាប់នោះនៅក្នុងដំណឡាយម altham នៃផលិតផលកម្ពុជាសាលបច្ចេកទេសខ្ពស់ដែលមានត្រង់ទ្រាយធំនិងមាធ្យមរបស់ចន្ទគឺខ្ពស់ជាងលិបឹងកាប់នោះនៅក្នុងឧស្សាហកម្មដែលមានត្រង់ទ្រាយធំនិងមាធ្យម បាបរៀបធៀបនឹងរយៈពេដរគ្នាជាឆ្នាំមួនការផលិតនិងប្រាស់ប្រាស្ដិស្នីណណៃធម្មពលខ្ចោលអាទិស្នីណណៃធម្មពលក្នុងក្រៀននិងអាទិស្នីណណៃធម្មពលប្រព័ន្ធភីបជាដាមក៏បើរសារកំណត់ឆាក់បងគក់ដែរទន្ទឹមនឹងការពងលៀងការអនុវត្តវិធីណាកាបតុលីមួយចំនួន បានរៀបចំចាក់ចែងដោយគីប្រជុំបិង្អងលេខទី3នៃគណៈកម្មាធិការមកចម្បាគណៈនេះចាន់អាណត្តិទី20សាគ្រាទុំបរតិនឹងទទួលកាលានុវត្តភាពថ្មីកាន់តច្រានសម្រាប់ធัวអាជីវកម្មយ៉ាងស្ជីជ្រៅនៅប្រទេសចាន់នឹងទទួលផលអាយុនៅប្រទេសចាន់